នៅថ្ងៃប្រហោះ11កើតខែមករាឆ្នាំចូតតោស័កពុទ្ធសករាជ2620ត្រូវនៅថ្ងៃទី23ខែវិច្ឆិកានេះនៅថ្ងៃប្រហោះ11កើតខែមករាឆ្នាំចូតតោស័កពុទ្ធសករាជ2620ត្រូវនៅថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2020សម្តេចកតិប្រតិបត្តិបុណ្យរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានទូលថ្វាយនៅសារលិខិតថ្លែងអំណរព្រះរាជគុណថ្វាយចំពោះព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្
ីទាំងអស់នៃកាកបាទក្រហមកម្ពុជាមានសេចក្តីរីករាយឥតឧបមាដោយបានទទួលនៅព្រះរាជទ្រព្យចំនួន $1,000អំពីព្រះករុណាជាអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពស្ការៈដល់ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជឧបត្ថម្ភចំពោះកាកបាទក្រហមកម្ពុជាសម្រាប់ខែវិច្ឆិកាឆ្នាំ2020តាមរយៈសម្ដេចចៅវាវៀងគង់សំអុលឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងក្នុងនាមថ្នាក់ដឹកនាំសមាជិកសមាជិកាមន្ត្រីនិងបុគ្គលិកទាំងអស់នៃកាកបាទក្រហមកម្ពុជាខ្ញុំម្ចាស់សូមព្រះបរមរាជានុញ្ញាតដល់ខ្ពង់ខ្ពស់ក្រាបបង្គំទូលថ្វាយអំណរព្រះរាជគុណដល់ខ្ពង់ខ្ពស់បំផុតថ្វាយព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីគោរពស្ការៈដល់ខ្ពង់ខ្ពស់បំផុតចំពោះព្រះរាជទានព្រះរាជទ្រព្យនេះដើម្បីត្រទ្រង់សកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាសម្រាប់ជួយសង្គ្រោះប្រជារាស្ត្រកម្ពុជាក្រីក្រទទួលរងគ្រោះដោយក្រុមហន្តរាយផ្សេងៗសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនថ្លែងបញ្ជាក់ថាខ្ញុំម្ចាស់សូមបួងសួងគុណបុណ្យព្រះរតនត្រ័យដែលជាបារមីនៃវត្ថុស័ក្តិសិទ្ធិនានាក្នុងលោកព្រះមហាបារមីទេវតារក្សាព្រះមហាស្វេតឆ័ត្រនិងព្រះបារមីនៃព្រះវិញ្ញាណខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រតយាននីខ្មែរគ្រប់ព្រះអង្គសូមព្រះមេត្តាប្រោសព្រះរាជទានព្រះពរជ័យបវរមហាប្រសើរថ្វាយចំពោះព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពស្ការៈដល់ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គប្រកបដោយព្រះបរមសុខគ្រប់ប្រការគង់ប្រថាប់ក្នុងព្រះមហាសិរីរាជសម្បត្តិជាម្លប់ដ៏ត្រជាក់ត្រជុំសម្រាប់ប្រជារាស្ត្រកម្ពុជាជ្រៅកោនតរៀងទៅ។